ចាក់សាបលើសុយមិនផោចតុលណាច្រើនណាស់ដល់កណ្ដោពីបៀរនឹងមិនដឹងប៉ុណ្ណាស៊ីប្លេសស៊ីប្លេសស៊ីប្លេសហើយរៀបទីហ៎ហើយទីគេអត់ស៊ីទៅញ៉ាំទៅយ៉ាតែមើលមើលក្នុងទូក៏ដើរចុះឡើងចុះឡើងនោះមកកំពុងដាក់ឯងមើលមើលទៀមមើលក្រដាសវាផុតទឹកណាណៃដាក់តពីបក្រដាសនោះដាក់ក្រដាសតែក្រដាសនោះតោះតោះជិតដល់នេះនោះក្រដាសដឹកនេះអើតំាំងនៅលើនោះហែលហែលអានេះមិននិយាយទៅកុំមានខ្សែនេះក្បែងនឹងចូលទៅមិនឯនេះអូចាចឹងគេថាមកជីវិតទៅបានចឹងហ៎ចូលទៅទៅថាមានបានធ្វើការងារនៅនេះតែមក120,000ដុល្លារចឹងគិតមើលថោកណាស់អេ200,000 2លាននេះអានេះអានេះទាំងបងអានេះបាត់ស្គាល់គាត់រះដាល់អានេះអានេះកង់វាដើរកង់នេះកង់នេះដើរនេះបើកដើរនេះកង់មួយមួយបាត់ដើរអានោះបាត់ដើរហើយមួយកង់មួយមួយយកអសំនេះហ្នឹងហើយនំនៅអារម្មណ៍ហ្នឹងហើយកន្លាប់ដាក់ក្នុងងន់វាជាពីមវាហ្នឹងតាប់មើលអាចមើលអត់ចង់ធុកវាដូចតែមើលនេះអត់ចាប់ពីទៅនៅនៅដល់កណ្ដាលទៅចាប់ចិត្តលឿនហ្នឹងហើយមើលកង់ធ្នូវាមិនដឹងជាប្រមាណជាប់ទេនៅកង់ធ្នូចាប់ដាក់ចាប់ដាក់យកចាប់ចេញវិញនោះខ្សែនៅលើអត់ត្រូវទាញយករហូតនោះតូវិញនំខ្សែនឹងគឺទៅទៅណាអានេះអានៅនេះហ្នឹងនៅតែនៅលើតអានេះប្រើជើងរាយហ្នឹងប្រើជើងរាយហ្នឹងប្រើជើងរាយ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 វាងក់តែមានជើងរាយបានទៅរួចអាមានកង់ហ្នឹង